ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីតាមមកកាន់នៅ channel របស់ admin នៅថ្ងៃនេះ admin នឹងមកសម្ដែងរឿង Cuss in Love ភាគទី6ដែលជាភាគបន្តតែមុននឹងចូលដល់សាច់រឿង admin សូមឲ្យបងប្អូនទាំងអស់គ្នាកុំភ្លេចចុច subscribe channel របស់ admin ម្នាក់មួយផងណាតាមចឹងកុំឲ្យខាតពេលយូរទៅទស្សនាជាមួយ admin ទាំងអស់គ្នាពីនៅភិមុនលោកម្ចាស់ស៊ូជីរ៉ូដែលជាជីតារបស់ធីស៊ូបាគីនឹងគាត់ក៏បានធ្វើបណ្ដាមរតកមួយទុកឲ្យមេធាវីរបស់គាត់មុនពេលដែលគាត់ស្លាប់បើសិនបាធីស៊ូបាគីគេពិតជាមានឈាមជាគ្រួសាររបស់គាត់ពិតមែននោះគេនឹងទទួលបានទ្រព្យសម្បត្តិទាំងអស់របស់គាត់ជាមិនខានតែបណ្ដាមរតកមួយនឹងពិតជាធ្វើឲ្យអ្នកស្រីឃ្យូកូនឹងគាត់ខឹងយ៉ាងខ្លាំងហើយគាត់នឹងរកវិធីបំផ្លាញបណ្ដាមនឹងចោលផងដែរកាត់ទៅស្អែកថ្ងៃថ្មីជាបន្តហើយវាក៏ជាថ្ងៃរៀបចំពិធីបកតែរបស់លោកម្ចាស់ស៊ូជីរ៉ូដូចគ្នាមនុស្សម្នាដែលជាភៀវកិត្តិយសទាំងអស់បានមកជួបជុំគ្នាអស់ហើយសំបីតែនាង COD នឹងក៏មកផងដែរគ្រានឹងធីស៊ូបាគីរួមទាំងសាគូរ៉ាពួកគេបានលើកនំរបស់ពួកគេមកជូនដល់ភ្ញៀវទាំងអស់នៅក្នុងបន្ទប់ហើយក្រោយមកគ្រប់គ្នាក៏បាននាំគ្នាញ៉ាំនំនឹងនិយាយគ្នាលេងពីនេះពីនោះជាបន្តលុះដល់រសៀលបន្តិចសាគូរ៉ានាងក៏បានឲ្យជូជីម៉ានឹងបញ្ញាប់ទៅរៀបចំបន្ទប់ទទួលភ្ញៀវមួយទៀតឲ្យលឿនទៅព្រោះអីពេលដែលកម្មវិធីផឹកតែនឹងត្រូវបានបញ្ចប់ភ្ញៀវទាំងអស់នឹងនាំគ្នាទៅពិភាក្សាការងារនៅបន្ទប់មួយទៀតអីអញ្ចឹងណាតែជូជីម៉ាគេក៏បានសួរទៅកាន់សាគូរ៉ាថាណៅអ្ហាតើនាងមានអ្វីចង់ឲ្យខ្ញុំជួយឯងនាងកុំខ្លាចចិត្តខ្ញុំអីឯងខ្ញុំមិនជួយនាងគ្រប់យ៉ាងតាមដែលនាងត្រូវការសាគូរ៉ាក៏តបវិញថាមិនអីនោះទេបើសិនជាលោកពិតជាចង់ជួយខ្ញុំមែននោះចឹងលោកគួរតែព្យាយាមបង្កើតហាងស៊ីយ៉ាម៉ាត្រឡប់មកវិញមកនៅពេលលើអញ្ចឹងជូជីម៉ាគេក៏បានសន្យាជាមួយនឹងសាគូរ៉ាហើយពួកគេទាំងពីរក៏នាំគ្នាទៅធ្វើកិច្ចការតែម្ដងទៅក្នុងពេលជាមួយគ្នានឹងដែរអ្នកស្រីឃ្យូកូគាត់ក៏បានលុយចូលមកបន្ទប់របស់លោកម្ចាស់ស៊ូជីរ៉ូដើម្បីស្វែងរកបណ្ដាមរតកនឹងតែទង្វើរបស់គាត់នឹងត្រូវបានលោកម្ចាស់ស៊ូជីរ៉ូតាមទាន់តែម្ដងគាត់ក៏បានសួរទៅកាន់អ្នកស្រីឃ្យូកូថាម៉េចបានជានាងចូលបន្ទប់របស់យើងអញ្ចឹងគាត់តែឃើញលោកម្ចាស់ស៊ូជីរ៉ូភ្លាមអ្នកស្រីឃ្យូកូនឹងពិតជាភិតភ័យមែនតើលោកម្ចាស់ស៊ូជីរ៉ូក៏ដកបណ្ដាមរតកចេញមករួចក៏សួរថាតើនាងកំពុងតរោរបស់មួយនេះមែនទេការប៉ះតើយើងបានដឹងតាំងតែពីដើមមកម្លេះថានាងមិនមែនជាមនុស្សល្អនោះទេនាងគឺជាសត្វពស់ដែលសងំនៅក្នុងផ្ទះរបស់យើងដើម្បីយកផលប្រយោជន៍តែប៉ុណ្ណោះយើងចាំបានថាកាលពី15ឆ្នាំមុននៅពេលដែលយើងចេញពីកម្មវិធីផឹកតែយើងបានឃើញនាងនឹងបរិះម្នាក់កំពុងតថើបគ្នានៅក្រោមដើមឈើមួយហើយបរិះម្នាក់នឹងមិនមែនជាកូនប្រុសរបស់យើងនោះទេតើបរិះម្នាក់នឹងគឺជាឪពុកបង្កើតរបស់ធីស៊ូបាគីមែនទេគ្រាន់តែលើដូចនឹងអ្នកស្រីឃ្យូកូកាន់តែភ្ញាក់ផ្អើលទៀតហើយគាត់ក៏បានដណ្ដើមយកលិខិតបណ្ដាមនឹងពីលោកម្ចាស់ស៊ូជីរ៉ូតែម្ដងតែលោកម្ចាស់ស៊ូជីរ៉ូក៏បានរត់អ្នកស្រីឃ្យូកូឲ្យដួលរួចនិយាយទៅកាន់គាត់ថាហេតុអីបានជានាងធ្វើបែបហ្នឹងដាក់គ្រួសាររបស់យើងនាងមានដឹងអីការដែលយើងនាំនាងចូលមកគ្រួសារនេះព្រោះតែយើងគិតថានាងជាមនុស្សស្រីថ្លៃថ្នូរជាកូនអ្នកមានមុខមានមាត់តែមិននឹកស្មានថានាងគឺជាសត្វពស់នោះឡើយអ្នកស្រីឃ្យូកូក៏តបទៅវិញថាវាមិនមែនជាកំហុសរបស់ខ្ញុំទាំងអស់នោះទេអស់រយៈពេល25ឆ្នាំមកនេះហាតើមានអ្នកណាយកពីខ្ញុំទេទោះបីជាខ្ញុំរៀបការជាមួយនឹងអាយសុគីក៏ដោយតែគាត់អត់បានស្រឡាញ់ខ្ញុំនោះទេគាត់តែមិនដែលប៉ះពាល់ខ្ញុំសូម្បីតែបន្តិចព្រោះមនុស្សស្រីដែលគាត់ស្រឡាញ់មិនមែនជាខ្ញុំនោះឡើយលោកម្ចាស់ស៊ូជីរ៉ូក៏សួរវិញថាអញ្ចឹងធីស៊ូបាគីគេក៏មិនមែនជាកូនបង្កើតរបស់កូនប្រុសយើងដែរគេគឺជាកូនរបស់បរិះនៅយប់នោះមែនទេអ្នកស្រីឃ្យូកូក៏តបទៅវិញថាទោះបីជាយ៉ាងណាក៏ដោយក៏ធីស៊ូបាគីគេត្រូវតែជាអ្នកទទួលមរតកគ្រប់យ៉ាងពីក្នុងផ្ទះនេះនិយាយបណ្ដាគាត់ក៏បានបន្តែបតបជាមួយនឹងលោកម្ចាស់ស៊ូជីរ៉ូដើម្បីដណ្ដើមយកលិខិតបណ្ដាមនឹងជាហេតុធ្វើឲ្យលោកម្ចាស់ស៊ូជីរ៉ូនឹងក៏ត្រូវបានអ្នកស្រីឃ្យូកូរញគាត់ទៅបុកនឹងតុកសម្រាប់បាត់មាត់ឆឹងតែម្ដងទៅគ្រាន់តែឃើញអញ្ចឹងភ្លាមអ្នកស្រីឃ្យូកូក៏ប្រញាប់យកលិខិតបណ្ដាមមរតកហើយចាក់ចេញពីបន្ទប់យ៉ាងលឿនដោយមិនខ្វល់ពីភ្លើងទៀនដែលជ្រុះនឹងចិត្តនឹងនោះទេស្របពេលជាមួយគ្នានឹងដែរសាគូរ៉ានាងក៏បានមករៀបចំទៀននៅបន្ទប់ទទួលភ្ញៀវតែនាងក៏បានឃើញ
ងថាបន្ទប់ហាមឃាត់នឹងត្រូវបានអ្នកណាម្នាក់បើកសោនាងក៏ប្រញាប់ចូលទៅមើលយ៉ាងលឿនពេលដែលនាងចូលមកដល់នាងក៏បានឃើញអ្នកស្រីខ្ជូកកំពុងតាំងអង្គុយអោបសម្លៀកបំពាក់របស់លោកអៃសុគីជាហេតុធ្វើឲ្យសាគូរ៉ាបាននឹកឃើញរឿងកាលពី15ឆ្នាំមុនគ្រាន់តែឃើញសាគូរ៉ាភ្លាមអ្នកស្រីខ្ជូកក៏បានសួរនាងថាម៉េចបានជានាងចូលមកទីនេះសាគូរ៉ាក៏សួរវិញថាចុះអ្នកស្រីវិញម៉េចបានជាអ្នកស្រីមកទីនេះដែរអ្នកស្រីខ្ជូកក៏តបវិញថាចុះវាមានអីពាក់ព័ន្ធជាមួយនឹងនាងទៅសាគូរ៉ាក៏និយាយបន្តទៀតថាកាលពីមុនបន្ទប់នេះគឺជាបន្ទប់របស់លោកម្ចាស់អៃសុគីមែនទេខ្ញុំបានលើកថាគាត់ស្លាប់នៅក្នុងបន្ទប់នេះហើយបុគ្គលិកជាអ្នកចាក់សម្លាប់គាត់តើប៉ាត់មែនអត់អ្នកស្រីខ្ជូកក៏តបវិញថាត្រូវហើយវាតាក់ទងនឹងការចំណែននៅក្នុងរឿងការងារហ្នឹងណាតើបានជាបុគ្គលិកម្នាក់ហ្នឹងសម្លាប់ប្តីរបស់ខ្ញុំដូចនេះតែសាគូរ៉ាក៏បានតបវិញថាខ្ញុំដូចជាបានឮថាបុគ្គលិកម្នាក់ហ្នឹងមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងលោកម្ចាស់អៃសុគីហើយពួកគេមានស្នេហាជាមួយគ្នាមិនអញ្ចឹងឯងគ្រាន់តែឮសាគូរ៉ានិយាយចឹងភ្លាមអ្នកស្រីខ្ជូកឡើងខឹងហ្មងគាត់ក៏បានទាញដងដាក់ទៀនទៅនៅចិត្តហ្នឹងវាយទៅលើសាគូរ៉ាតែម្ដងតែសំនាងល្អនាងមិនត្រូវអ្វីនោះទេអ្នកស្រីខ្ជូកក៏និយាយបន្តថាតើនាងចង់ឲ្យយើងអធិស្ស្រ័យឲ្យពួកគេមែនទេទាំងតែគាត់មានប្រពន្ធហើយតែគាត់ក៏បែរជាលួចក្បត់ទៅវិញយើងចាំបានថានៅយប់នោះយើងបានឃើញផ្ទាល់ភ្នែកពួកគេទាំងពីរពិតជាធ្វើឲ្យយើងឈឺចាប់មិនភ្លេចនោះទេយើងពិតជាស្អប់ពួកគេខ្លាំងណាស់គ្រាន់តែលើដូចហ្នឹងសាគូរ៉ាក៏និយាយទៅវិញថាចឹងហើយបានជាអ្នកស្រីសម្រាប់លោកម្ចាស់អៃសុគីហើយទម្លាក់កំហុសឲ្យបុគ្គលម្នាក់ហ្នឹងមែននេះហើយអ្នកស្រីខ្ជូកក៏តបវិញថាយើងមិនបានធ្វើនោះទេយ៉ាងណាមិញសាគូរ៉ានាងមិនជឿនោះឡើយនាងនៅតែបង្ខំឲ្យអ្នកស្រីខ្ជូកសារភាពឲ្យត្រង់ភ្លាមមកបើមិនអញ្ចឹងទេនាងនឹងនាំអ្នកស្រីខ្ជូកទៅកាន់តុលាការដោយខ្លួនឯងព្រោះតែនាងបានឃើញហេតុការណ៍នឹងច្បាស់ហ่าអ្នកស្រីខ្ជូកក៏សួរវិញថាតើនាងចង់បានន័យថាម៉េចសាគូរ៉ាក៏ឆ្លើយទៅវិញថាមកពីខ្ញុំគឺជាសាគូរ៉ាកាលពី15ឆ្នាំមុនគ្រាន់តែលើអញ្ចឹងភ្លាមអ្នកស្រីខ្ជូកក៏រៀងភ្ញាក់ផ្អើលបន្តិចតែគាត់ក៏ទះដៃសរសើរទៅកាន់សាគូរ៉ាផងដែរណាមួយអ្នកស្រីខ្ជូកគាត់ដឹងតាំងតែពីដើមមកហើយគ្មានអ្វីដែលគាត់ត្រូវខ្លាចនោះទេតែអ្វីដែលធ្វើឲ្យគាត់កាន់តែសប្បាយចិត្តទៀតនោះគឺធីស៊ូបាគីកូនប្រុសរបស់គាត់ក៏ប៉ុន្តែឈរស្ដាប់នៅពីក្រោយខ្នងរបស់សាគូរ៉ាហើយធីស៊ូបាគីគេក៏បានលើគ្រប់យ៉ាងនៅអ្វីដែលសាគូរ៉ាបានយាមបាញ់មិញអារម្មណ៍របស់ធីស៊ូបាគីនៅពេលនេះពិតជាច្បូកច្បល់ខ្លាំងមែនតើគេមិនជឿនៅអ្វីដែលគេបានលើនោះទេចំណែកសាគូរ៉ាវិញនាងពិតជាមិនដឹងថាគួរបកស្រាយយ៉ាងណាទៅកាន់ធីស៊ូបាគីនោះឡើយកំឡុងពេលនឹងដែរនាងក៏បានលើសម្លេងបុគ្គលិកទាំងអស់ឆ្លៅពេញនឹងព្រោះតែនៅខាងក្រៅក៏ប៉ុន្តែមានភ្លើងឆេះយ៉ាងខ្លាំងហើយភ្លើងហ្នឹងក៏ឆេះចេញពីបន្ទប់របស់លោកម្ចាស់ស៊ូជីដូនឹងឯងអ្នកស្រីខ្ជូកលើអញ្ចឹងគាត់ក៏បានចេញទៅមើលយ៉ាងលឿនឯសាគូរ៉ានិងធីស៊ូបាគីពួកគេក៏ប៉ុន្តែតតាំងគ្នាតែពីរនាក់ធីស៊ូបាគីបានសួរសាគូរ៉ាថាតើអ្វីដែលនាងនិយាយមុនហ្នឹងវាមិនមែនជាការពិតទេមែនទេសាគូរ៉ាលើសំណួរហ្នឹងហើយនាងពិតជាឈឺចាប់ខ្លាំងណាស់នាងក៏ប្រាប់ធីស៊ូបាគីថាត្រូវហើយខ្ញុំពិតជាសាគូរ៉ាពិតមែនខ្ញុំមកទីនេះដើម្បីស្វែងរកការពិតឲ្យម្ដាយរបស់ខ្ញុំខ្ញុំជឿថាម្ដាយរបស់ខ្ញុំមិនមែនជាឃាតករនោះទេពេលលើសាគូរ៉ានិយាយចឹងធីស៊ូបាគីគេកាន់តែឈឺចាប់និងស្អប់សាគូរ៉ាកាន់តែខ្លាំងគេក៏បានស្រែកឲ្យនាងទៀតផងគ្រានឹងដែរបុគ្គលិកក៏បានរត់មកប្រាប់ថានៅខាងក្រៅកំពុងតែមានភ្លើងឆេះខ្លាំងណាឯលោកម្ចាស់ធំមិនដឹងថាគាត់នៅឯណានោះទេគ្រាន់តែលើអញ្ចឹងធីស៊ូបាគីក៏ប្រញាប់ទៅរកជីតារបស់គេយ៉ាងលឿនដោយគេបានដេញឲ្យសាគូរ៉ាចេញពីទីនេះទៅតែសាគូរ៉ានាងក៏ប្រាប់ថាខ្ញុំនឹងរងចាំលោកនៅទីនេះឯធីស៊ូបាគីគេក៏មិននិយាយអ្វីដែរគេក៏ដើរចេញតែម្ដងទៅក្រោយមកធីស៊ូបាគីគេក៏បានស្វែងរកលោកតារបស់គេពេញនឹងតែបន្ទប់ទាំងអស់ហាក់ត្រូវឆាប់ឆេះខ្លាំងណាស់ហើយមានផ្សែងយ៉ាងខ្លាំងទៀតផងយ៉ាងណាមិញធីស៊ូបាគីគេអត់ព្រមចុះចាញ់នោះទេគេត្រូវទៅរកជីតារបស់គេឲ្យទាល់តែឃើញក៏ប៉ុន្តែការខិតខំរបស់ធីស៊ូបាគីមិនបានសម្រេចនោះឡើយដោយសារតែផ្សែងខ្លាំងពេកគេក៏អស់កម្លាំងទៅមុខទៀតផងដែរគ្រានឹងមានសម្លេងមួយបានស្រែកហៅធីស៊ូបាគីហើយសម្លេងហ្នឹងគឺជាសម្លេងរបស់សាគូរ៉ានឹងឯងគេបានសម្លៃឃើញរូបភាពរបស់សាគូរ៉ាកាលដែលនៅតូ
ូចទៅគេដឹងថាកន្លងមករូបភាពរបស់សាគូរ៉ាមិនដែលបាត់ពីខួរក្បាលរបស់គេនោះទេងាកទៅមើលសាគូរ៉ាវិញនាងអត់ព្រមទៅណាទាំងអស់នាងនៅតែរង់ចាំធីស៊ូបាគីមកជួយនាងវិញតែពេលហ្នឹងជូជីម៉ាគេក៏បានរត់មកហើយឲ្យសាគូរ៉ាប្រញាប់ចាក់ចេញភ្លាមទៅព្រោះនៅខាងក្រៅមានភ្លើងឆេះខ្លាំងណាស់តែមិនទាន់តែបានទៅណាផងក៏ស្រាប់តែពោះរបស់សាគូរ៉ានឹងចាប់ដើមឈឺយ៉ាងខ្លាំងជាហេតុធ្វើឲ្យជូជីម៉ាគេមិនដឹងថាត្រូវធ្វើអ្វីនោះទេសំនាងលោកតាគីចាវ៉ានឹងគាត់ក៏បានមកជួយទាន់ហើយគាត់ក៏ប្រញាប់បីសាគូរ៉ាចាក់ចេញតែម្ដងទៅបន្ទាប់ពីមានរឿងកើតឡើងពេញមួយយប់ហើយនោះលោកស្អែកបន្ទាប់សាគូរ៉ានាងក៏បានឃើញខ្លួននាងនៅក្នុងមន្ទីរពេទ្យដោយមានអ្នកស្រីយូកូនៅមើលថែនាងផងដែរសាគូរ៉ាបានស្ទុះក្រោកមកសួរអ្នកស្រីយូកូថាឯណាធីស៊ូបាគីតើគេមិនអីទេមែនទេអ្នកស្រីយូកូក៏ប្រាប់ថាខ្ញុំមិនដឹងនោះទេតែខ្ញុំបានឮថាគ្មានអ្នកណាម្នាក់មានគ្រោះថ្នាក់នៅក្នុងភ្លើងនោះឡើយនៅពេលលើអញ្ចឹងសាគូរ៉ាក៏រៀងធូរទ្រូងបន្តិចតែនាងបែរជាមានអារម្មណ៍ថាពោះរបស់នាងដូចជាអត់ដូចមុនសោះនាងក៏សួរអ្នកស្រីយូកូថាចុះកូនរបស់ខ្ញុំវិញតែអ្នកស្រីយូកូមិនអាចឆ្លើយនោះឡើយជាហេតុធ្វើឲ្យសាគូរ៉ានាងក៏បានដឹងថាកូនរបស់នាងបានរលូតបាត់ទៅហើយហើយនាងក៏បានយំយ៉ាងខ្លាំងទៀតផងពេលនេះហាសាគូរ៉ាបានបន្ទោសខ្លួនឯងយ៉ាងខ្លាំងនាងគិតថាជាកម្មពៀររបស់នាងដែលនិយាយកុហកធីស៊ូបាគីតើបនាងត្រូវរលូតកូនដូចនេះចំណែកលោកតាគីចាវ៉ានិងជូជីម៉ាដែលឈរមើលនៅខាងក្រៅពួកគេក៏មានការឈឺចាប់ជំនួសសាគូរ៉ាដូចគ្នាពួកគេមិនដឹងថាគួរជួយនាងតាមវិធីណានោះទេបន្ទាប់ពីយំអស់ចិត្តហើយសាគូរ៉ាក៏បានញ៉ាំអាហារដែលពេទ្យយកមកដើម្បីឲ្យឆាប់មានកម្លាំងត្រឡប់មកវិញហើយនាងក៏បានឃើញព័ត៌មានចុះពីហាងនំគូកេស៊ូអានផងដែរគឺធីស៊ូបាគីគេបានជួយលោកតារបស់គេបានសម្រេចហើយគេក៏អាចជញ្ជូនគេមកដករបស់គ្រួសារគេមិនឲ្យត្រូវភ្លើងឆាប់ឆេះទៀតពេលដែលសាគូរ៉ាឃើញព័ត៌មាននឹងហើយនាងកាន់តែឈឺចាប់និងអន់ចិត្តយ៉ាងខ្លាំងនាងមិននឹកស្មានថាធីស៊ូបាគីស្រឡាញ់របស់អស់នឹងជាងនាងសោះគេបែរជាមិនមកជួយនាងតែគេបែរជាទៅជញ្ជូនពុំធ្វើនំរបស់គ្រួសារគេទៅវិញក្រោយពីបានធូរស្រាលច្រើនហើយនោះសាគូរ៉ាក៏បានចេញមកក្រៅដើម្បីស្លូបយកខ្យល់អាកាសតែចិត្តរបស់នាងពិតជានឹកដល់ធីស៊ូបាគីខ្លាំងមែនតើនាងចង់ដឹងខ្លាំងតើធីស៊ូបាគីគេនឹកនាងនឹងបារម្ភពីនាងដែរឬក៏អត់គ្រានឹងដែរលោកតាគីចាវ៉ាក៏បានដើរមកចាប់ដៃរបស់សាគូរ៉ាដោយសួរថាតានាងចង់បានអ្វីឬមួយក៏នាងចង់ត្រឡប់ទៅហាងនំគូកេស៊ូអានវិញតែសាគូរ៉ានាងមិនទៅវិញនោះទេនាងចង់ចាក់ចេញឲ្យឆ្ងាយមិនឲ្យធីស៊ូបាគីរកឃើញនោះឡើយហើយនាងនឹងព្យាយាមបំភ្លេចគ្រប់យ៉ាងដែលតាក់ទងនឹងធីស៊ូបាគីចោលទាំងអស់ថ្មិចបាក់ថ្មិចបាក់3ខែក៏បានកន្លងផុតទៅពេលនេះធីស៊ូបាគីគេបានគ្រប់គ្រងហាងនំចំនួនលោកតារបស់គេដែលស្នាក់នៅមន្ទីរពេទ្យគាត់បានសន្លប់មិនទាន់ដឹងខ្លួននោះឡើយតាមពិតទៅអ្វីដែលសាគូរ៉ាគិតថាធីស៊ូបាគីគេមិនខ្វល់ពីនាងនឹងមិនតាមរកនាងនោះវាមិនមែនដូចជាការគិតរបស់សាគូរ៉ានោះឡើយក្រោយពីមានហេតុការកាត់ឡើងធីស៊ូបាគីបានសន្លប់អស់រយៈពេល10ថ្ងៃឯណោះពេលដែលគេដឹងខ្លួនឡើងមកវិញទើបគេដឹងថាសាគូរ៉ាចាក់ចេញពីហាងនំរបស់គេហើយគេក៏ព្យាយាមស្វែងរកនាងមករហូតតែរកនាងមិនឃើញសោះហើយអ្នកដែលជួយធីស៊ូបាគីពីភ្លើងឆេះគឺជាអ្នកនាងស៊ីអូរីនឹងឯងដោយសារតែជួយគេនាងក៏ត្រូវរបួសដូចគ្នាចំណែកធីស៊ូបាគីវិញគេពិតជាមានអារម្មណ៍ថានិតនឹងខុសចំពោះស៊ីអូរីខ្លាំងណាស់អារម្មណ៍របស់គេពេលនេះមានតែការដឹងគុណចំពោះនាងដែលបានជួយគេតែប៉ុណ្ណោះហើយគេក៏យកចិត្តទុកដាក់បង្រៀនស៊ីអូរីធ្វើនំផងដែរលុះរសៀលបន្តិចធីស៊ូបាគីគេក៏បានមកមើលជីតារបស់គេនៅក្នុងមន្ទីរពេទ្យថែមទាំងយកផ្កាយកមកដាក់នៅក្នុងបន្ទប់ទៀតផងតែគ្រានឹងធីស៊ូបាគីគេក៏បានប្រទះឃើញមានផ្កាមួយចំនួននៅក្នុងថូរបស់គេគេក៏បានសួរទៅកាន់គ្រូពេទ្យថាតើអ្នកណាជាអ្នកយកផ្កាយកមកដាក់នៅទីនេះតែអ្នកគ្រូពេទ្យគាត់ក៏មិនដឹងនោះដែរព្រោះអ្នកជំងឺច្រើនពេកគាត់មិនបានចាប់អារម្មណ៍អីអញ្ចឹងណាស្រាប់តែធីស៊ូបាគីគេក៏បាននឹកឃើញដល់សាគូរ៉ាគេក៏ប្រញាប់រត់ទៅរកនាងយ៉ាងលឿនរំពេចនឹងដែរធីស៊ូបាគីគេក៏បានកលិចទៅឃើញសាគូរ៉ាកំពុងតែដើរនៅផ្លូវម្ខាងគេក៏បានទៅតាមនាងតែម្ដងតែចុងក្រោយធីស៊ូបាគីគេមិនអាចតាមទាន់នាងនោះឡើយហើយថែមទាំងបាត់សមោរបស់សាគូរ៉ាទៀតងាកទៅមើលអ្នកនាងស៊ីអូរីវិញពេលនេះគ្រួសាររបស់នាងកំពុងតែរៀបចំលើកនាងឲ្យទៅគ្រួសារអ្នកមានម្នាក់
ែស៊ីអូរីនាងក៏ប្រកែកថានាងមិនព្រមរៀបការនោះទេនាងថែមទាំងបង្ហាញស្លាកស្នាមលើមុខឲ្យខាងកូនកំឡោះមើលទៀតស្រាប់តែលោកម្ចាស់ហាសេយ៉ាគាត់ក៏បានស្ដីឲ្យស៊ីអូរីយ៉ាងខ្លាំងយ៉ាងណាមិញស៊ីអូរីនាងនៅតែមិនអាចរៀបការបានដដែលនឹងព្រោះមនុស្សដែលនាងស្រឡាញ់មានតែធីស៊ូបាគីតែម្នាក់គត់ហើយនាងក៏ឈប់ស្ដាប់សម្ដីរបស់ពុកនាងដូចគ្នាកាត់ទៅពេលយប់ជាបន្តអ្នកស្រីឈូកគាត់ក៏បានបើកលិខិតបណ្ដាំដែលគាត់ដណ្ដើមយកពីលោកម្ចាស់ស៊ូជីរ៉ូកាលពីលើកមុនយកមកបើកមើលតែវាពិតជាគួរឲ្យសោកស្ដាយខ្លាំងណាស់ព្រោះអីលិខិតហ្នឹងគឺคล้ายๆហែវាគ្រាន់តែជាกระดาษមួយសន្លឹកតែប៉ុណ្ណោះគ្រាន់តែឃើញអញ្ចឹងភ្លាមអ្នកស្រីឈូកឡើងខឹងហ្មងហើយគាត់ក៏មិនឲ្យអ្នកណាម្នាក់មកបំផ្លាញផែនការរបស់គាត់នោះទេលោកស្អែកបន្ទាប់អ្នកនាងស៊ីអូរីក៏បានមកសុំធីស៊ូបាគីស្នាក់នៅនឹងរៀនធ្វើនំនៅហាងរបស់គេព្រោះអីពេលនេះនាងគ្មានកន្លែងត្រូវទៅទេហើយនាងក៏រៀបរាប់ប្រាប់ធីស៊ូបាគីតាមនឹងអីអញ្ចឹងណាចំណែកធីស៊ូបាគីវិញគេក៏បានយកព្រមផងដែរថ្មិចបើកអ្នកនាងស៊ីអូរីបានស្នាក់នៅនឹងធ្វើការនៅហាងនំរបស់ធីស៊ូបាគីបានរយៈពេល3ឆ្នាំហើយក្នុងរយៈពេល3ឆ្នាំមកនេះហាងនំរបស់ធីស៊ូបាគីកាន់តែមានអតិថិជនកាន់ឡើងជាលំដាប់ដោយសារតែអ្នកនាងស៊ីអូរីជាបុគ្គលិកលក់នំផងនោះជាហេតុធ្វើអតិថិជនជាច្រើនពួកគេចូលចិត្តមកទិញនំនៅហាងរបស់ធីស៊ូបាគីមែនតើព្រោះតែអ្នកនាងស៊ីអូរីនឹងជាមនុស្សរួសរាយជាមួយនឹងភ្ញៀវអីអញ្ចឹងណាឯធីស៊ូបាគីវិញក្នុងពេលច្រើនឆ្នាំមកនេះគេនៅតែមើលការខុសត្រូវហាងនំចំនួនលោកតារបស់គេជាប់រហូតគេមិនសូវមានពេលធ្វើនំដូចកាលពីមុននោះទេគេបានសឹមតែមកមើលការខុសត្រូវតិចតួចតែប៉ុណ្ណោះងាកទៅមើលអ្នកនាងស៊ីអូរីវិញនាងត្រូវបានអ្នកស្រីឈូកោហៅនាងឲ្យមកជួបហើយគាត់ក៏បានរុះកញ្ចក់ដៃឲ្យស៊ីអូរីទៀតផងដោយបន្តថានាងមិនចេះស្រឡាញ់ខ្លួននឹងរៀបចំខ្លួនអីអញ្ចឹងណាតែស៊ីអូរីនាងក៏បាននិយាយទៅវិញថាខ្ញុំមិនសូវមានពេលនោះទេព្រោះជាប់រវល់មើលអតិថិជនមកទិញនំចឹងគ្មានពេលអណាទៅថែសម្រាប់ឡើយស្រាប់តែអ្នកស្រីឈូកោហ្នឹងគាត់ក៏បានបញ្ចុះបញ្ចោឲ្យអ្នកនាងស៊ីអូរីហ្នឹងបញ្ញាប់តាក់ទាញធីស៊ូបាគីភ្លាមទៅកុំឲ្យឱកាសកន្លងផុតដោយសារឲ្យគាត់នឹងជួយនាងបន្ថែមពីរឿងហ្នឹងលុយយប់ឡើងអ្នកនាងស៊ីអូរីហ្នឹងនាងបានលើកទឹកតែមកឲ្យធីស៊ូបាគីនៅក្នុងបន្ទប់ហើយថែមទាំងចង់បបួលធីស៊ូបាគីចេញទៅដើរលេងនៅខាងក្រៅទៀតតែមិនទាន់ទាំងបាននិយាយអស់ផងក៏ស្រាប់តែជូជីម៉ាហ្នឹងគេក៏បានចូលមកកាត់ចង្វាក់គ្រាន់តែឃើញជូជីម៉ាភ្លាមអ្នកនាងស៊ីអូរីក៏បានលាធីស៊ូបាគីចេញទៅក្រៅវិញនៅពេលអ្នកនាងស៊ីអូរីចេញផុតជូជីម៉ាគេក៏បានយកប្រាក់របស់គេមកសងដល់ធីស៊ូបាគីនៅរឿងដែលធីស៊ូបាគីចេញថ្លៃព្យាបាលឲ្យម្ដាយរបស់គេកាលពីលើកមុនហ្នឹងឯងបន្ទាប់ពីសងប្រាក់ហើយជូជីម៉ាគេបំរុងនឹងលាធីស៊ូបាគីតែធីស៊ូបាគីគេក៏បានប្រាប់ថានៅថ្ងៃស្អែកនេះខ្ញុំនឹងអនុញ្ញាតឲ្យឯងចាប់ដើមធ្វើនំយកជាផ្លូវការឲ្យនៅពេលលើអញ្ចឹងភ្លាមជូជីម៉ាគេឡងត្រេកអរហ្មងតែប៉ុណ្ណឹងគេអាចបញ្ចេញសមត្ថភាពរបស់គេបានហើយជូជីម៉ាក៏បានសួរថាម៉េចបានជាពេលនេះហ่าលោកសម្រេចចិត្តឲ្យខ្ញុំបញ្ចេញស្នាដៃរបស់ខ្ញុំអញ្ចឹងធីស៊ូបាគីក៏ប្រាប់ថាឯងនោះនៅទីនេះអស់រយៈពេល4ឆ្នាំហើយខ្ញុំគិតថាវាគួរទៅដល់ពេលដែលឲ្យឯងធ្វើអ្វីដែលជាស្នាដៃរបស់ឯងចោះជូជីម៉ាគេក៏បាននិយាយវិញថាពេលលើលោកនិយាយដូចនេះវាធ្វើឲ្យខ្ញុំនឹកដល់អ្នកនាងណៅខ្លាំងណាស់ព្រោះតានាងចូលចិត្តធ្វើនំដែលមានពណ៌ប្លែកៗគ្រាន់តែលើជូជីម៉ារំលឹកពីតួស្រីរបស់យើងភ្លាមធីស៊ូបាគីគេពិតជានឹកដល់តួស្រីរបស់យើងយ៉ាងខ្លាំងគេជឿជាក់ថារយៈពេល3ឆ្នាំមកនេះនាងច្បាស់ជាមានសុភមង្គលថ្មីហើយកាត់ទៅព្រឹកថ្ងៃថ្មីជាបន្តពេលនេះធីស៊ូបាគីរួមទាំងលោកមេការរបស់គេយ៉ាម៉ាគូជីនឹងពួកគេបាននាំគ្នាមកកាន់ប្រាវិហារមួយដើម្បីជួបអតិថិជនដែលតែងតែកំងនំជារៀងរាល់ឆ្នាំតែឆ្នាំនេះបែរជាភ្ញៀវពិសេសម្នាក់ហ្នឹងគាត់បានប្រាប់ថាពេលនេះប្រាវិហាររបស់គាត់ណាបានកំងនំពីហាងផ្សេងហើយព្រោះនំនៅទីនោះពិតជាមានរសជាតិគួរឲ្យចាប់អារម្មណ៍ខ្លាំងណាស់ធីស៊ូបាគីក៏បានសួរថាតើហាងនំហ្នឹងមានឈ្មោះអ្វីទៅអ្នកស្រីម្នាក់ហ្នឹងក៏បានប្រាប់ថាហាងនំហ្នឹងមានឈ្មោះថា Hanagasumi វានៅឯជាយក្រុងឯណោះគ្រាន់តែលើដូចហ្នឹងធីស៊ូបាគីគេពិតជាចង់ដឹងនិងចង់ឃើញមែនទែនតើហាងនំហ្នឹងគឺជារបស់អ្នកណាទៅមិនក៏អាចតាក់ទាញអតិថិជនរបស់គេបានអញ្ចឹងតែធីស៊ូបាគីគេមិនដឹងថាហាងនំហ្នឹងគឺជារបស់សាគូរ៉ានោះទេហើយពេលនេះសាគូរ៉ារបស់យើងនាងខ្លាយជាម្ចាស់ហាងនំមួយកន្លែងហើយដោយមានលោកតាគីចាវ៉ានឹងជាអ្នកមើលការខុសត្រូវជាមួយនាងផងដែរមិនតែប៉ុណ្ណោះក៏បំណងរបស់សាគូរ៉ានៅពេលនេះនាងនឹងផ្ដួលរំលំធីស៊ូបាគីឲ្យទាល់តែបាន
ងដើម្បីជាការសងសឹកនៅអ្វីដែលគេបានបោះបង់នាងនិងសងសឹកឲ្យម្ដាយរបស់នាងផងបើចង់ដឹងថាតើតួស្រីរបស់យើងនឹងផ្ដួលរំលំធីស៊ូបាគីបានដែរឬមួយក៏អត់នោះកុំភ្លេចតាមដានទស្សនាជាមួយនឹងអេដមីននៅភាគក្រោយជាបន្តទៀតណាសូមអរគុណសូមជម្រាបលាបាយបាយ